រឿងនោះវាចាប់ហើយវាបានចាប់តាំងពីនៅក្មេងមកម៉េះរឿងនោះវាចាប់ពិតមែនចាស់រឿងពេលនេះពេលនេះរមណីធំហើយតែបែរជាតាំងខ្លួនមកត្រាងគូត្រាងខ្ញុំទៀតតែឡាតែឡានិយាយស្អីនោះរឿងមកហើយរមណីកាលពី4ឆ្នាំមុនខ្ញុំមិនគិតក៏បានតែរឿងពេលនេះខ្ញុំត្រូវតែគិតរមណីតាំងខ្លួនមកតាបងចេញពីអូននាងនឹងច្បាស់ណាស់ថាខ្លួនឯងកំពុងធ្វើអីតែរមណីក៏មិនខ្វល់ពេលឡាអូនឬក៏មិនប៉ិននេះបងចេញល្បិចរមណីណាបងព្យាយាមចេញពីខ្ញុំព្រោះតែសារតានាងនេះបងមិនខ្វល់ថាខ្ញុំឈឺចាប់ឬក៏អាចកាប៉ុណ្ណាឯងពេលនេះបងប្រែប្រួលបងប្រែប្រួលតែសារតានាងនេះបងស្រឡាញ់នាងនេះហ្មងណាអំតែចោលនេះណាអូនស្រឡាញ់នោះនោះឡាឡាអូនកាត់អីនោះនោះអំតែចោលអូននេះណាណាអូនសំបងអំតែចោលអូនព្រោះតានាងនោះអីណាអីឡានឹងកុយចាំទីនេះណាចាំខ្ញុំទៅហៅពេទ្យមកនោះអីបងចង់ទៅចាប់ខ្ញុំដើម្បីទៅរត់នាងនោះមែនទេអីឡាកុហកខ្ញុំមែនទេមែនទេខ្ញុំកុហកបងខ្ញុំចង់ឲ្យគ្រប់គ្នាឃើញថាបងនៅតែបារម្ភពីខ្ញុំស្រឡាញ់ខ្ញុំមិនមែនក្មេងចង្រៃម្នាក់នោះទេថាដៃមិនធ្វើអញ្ចឹងទៅបង្ខូចឈ្មោះរមណីធ្វើអីមិនបង្ខូចឈ្មោះវាទេគ្រប់យ៉ាងគឺជាការពិតបើបងអាចថា4ឆ្នាំមុនគឺជាអតីតកាលចង់ខ្ញុំខំបង្កើតរឿងថ្មីថ្មីដើម្បីឲ្យនាងនោះបិឈប់ថោកទាបឈប់មកក្រាស់មកដណ្ដើមបងពីខ្ញុំទៀតរមណីគេមិនបានដណ្ដើមណាគេហើយក៏មិនបានធ្វើស្អីដែរបើសិនជាវាមិនដណ្ដើមបងចេញពីខ្ញុំចង់មកទទួលស្គាល់ហេថាបងនេះងប់ងល់ជាមួយនឹងវាខ្លួនឯងសាក់តរវាលោមើខ្ញុំនឹងធ្វើលើពីនេះខ្ញុំនឹងធ្វើឲ្យគេគ្រប់គ្នាឃើញថាវានោះគឺជាស្រីថោកទាបហើយនៅក្នុងខ្សែភ្នែកគ្រប់គ្នាគេនឹងមើងាយបងតែបងនេះបងបងគូទៅនឹងខ្លួនឯងដែលខំធ្វើគ្រប់យ៉ាងដើម្បីបងហើយតរោវានោះសាក់មើលទេនោះសាក់ឲ្យចេញព័ត៌មានធំទេខ្ញុំមិនខ្វល់ថាអ្នកណាគិតមកទេប៉ុន្តែបើសិនជាមានអ្នកណាគេហ៊ានមើងងាយរមនីខ្ញុំមិនរឿងគេដល់ទីបំផុតពីបងការពារវាមែនទេខ្ញុំការពាររមនីអ្នកណាក៏ដោយក៏គ្មានសិទ្ធិប្រមាថមើងងាយនាងដែរតែខ្ញុំមិនធ្វើខ្ញុំនឹងធ្វើលុះជានេះទៀតបើសិនជាវានៅតែបង្ហាញមុខមកចិត្តបងសាមើបើហ៊ានតែអេឡាប៉ះពាល់រមនីពួកយើងនឹងចាប់គ្នាដាក់ដៃស្អាតមកខាងនេះនេះតែដើម្បីការពារវាបងចាប់ដៃពីជាមួយខ្ញុំអញ្ចឹងណាមែនទេខ្ញុំការពាររមនីបើអេឡានៅតែប្រខូចឈ្មោះរមនីទៀតហើយហាមប៉ះពាល់រមនីខ្ញុំនិយាយមែនគឺធ្វើមែនអេឡាដឹងខ្ញុំច្បាស់ហើយThank you.
ទំនីកើតអីហ្នឹងមិនបានចិត្តមកអញ្ចឹងបែននាំខ្ញុំចេញពីកន្លែងនោះឲ្យផុតសិនណាចាំយើងនិយាយគ្នាទៀតចឹងក៏បានដែរតែមកសិនទៅអ្នកណានិយាយបែបនេះមើលងាយរូម៉ានីទុកខ្ញុំដល់វាបែកមាត់ហ្មងរូម៉ានីគួរតែប្រាប់ខ្ញុំលឿនជាងនេះយើងថាយើងគិតខុសទៅវិញទេយើងប្រាប់ឯងតែពួកវានិយាយបលឹះរូម៉ានីណាវាមិនមែនជាការប៉ិតទុកមាត់ពួកវាឲ្យស៊ីបាយទៅអីដាក់ពួកវាចាក់ដៃតែម្ដងទៅបានហើយបានហើយបានហើយបណ្ដោយតាមគេទៅមិនកុំអត់ចេះយើងប្រាប់ឯងនេះក៏ពតឯងសួរនាំយើងច្រើនហ្នឹងតែតែថៃឯងនិយាយគ្នាជាមួយយើងហើយតែថាអត់ខោមកម៉ៅចុះឥឡូវស្អីនេះគេសុំទោសឯងចង់តែបកករឿងឲ្យធំជាងនឹងទៀតមែនសុំទោសក៏មិនបានដែរខ្ញុំគួរតែជាក់ចិត្តជាងនេះខ្ញុំមិនចង់ឃើញឯងធ្វើមុខអញ្ចឹងឯងខ្ញុំមិនសំណុកចិត្តទេយើងក៏ចង់ពិបាកចិត្តយើងក៏ចង់ទៅធ្វើមុខរៀនដូចកាលពី4ឆ្នាំមុនដែរតែធ្វើមិនបានកាន់តែធំកាន់តែដឹងថាកិត្តិយសនេះវាសំខាន់កាលពីទូចចង់ធ្វើស្អីក៏ស្អែកទៅចិត្តទៅខ្វល់មិនទៅខ្វាយស្អីទេតែចង់ក្រោយក៏ត្រូវអាម៉ាស់ដោយសារវាណែយើងស្គាល់ឯងច្បាស់យើងគ្រាន់តែដើរវាយគ្នាតាមិនបានធ្វើអីលើពីនេះណាហើយបើសិនជាអ្នកណានិយាយស្អីនោះទុកឲ្យយើងនេះជាអ្នកចាត់ការយើងអរុមនីតាណាទាំងអស់រុមនីទៅនៅទីនេះឈប់លេងដៃរុមនីរុមនីទៅជាមួយពូអ្នកណានជាអ្នកលេងដៃឯងទៅវិញជាអ្នកលេងដៃបើឯងនៅទីនេះជួយស្អីក៏មិនបានដែរមានតែធ្វើឲ្យគេមើលងាយរុមនីទៅវិញទេហើយឯងកំប្រៅពាកអាណាព្យាបាលអសោះព្រោះឯងគ្មានសមត្ថភាពទេដែលរមនីខែទៅជាបែបនេះគឺព្រោះតែឯងព្រោះតែរອບអាគ្មានពីដូចឯងហ្នឹងទើបនឹងចោះឈ្មោះជាមនុស្សមិនល្អឯងនេះហើយគឺជាមូលហេតុដែលធ្វើឲ្យគេមើលងាយរមនីនេះឯងអេអេបានបានឯងចាំទុកថាខ្ញុំសុំតែគេមើលងាយខ្ញុំរមនីដូចមួយក៏យើងនិយាយមិនប៉ិតតាំងពី4ឆ្នាំមុនរហូតមកដល់ឥឡូវចរិតឯងគឺនៅតែមិនកែឲ្យតែជួបរមនីពេលណាគឺនាំនឹងជួបបញ្ហាទៅពេលហ្នឹងមិនមែនជាកំហុសរបស់បែនទេទាំងអស់ហ្នឹងសុទ្ធតែមែនជាកំហុសរបស់គេអត់ទេគឺជាកំហុសរបស់គេមកបនុនិយាយដូចនេះហើយខ្ញុំមកគ្មានស្អីត្រូវនិយាយទៀតដែរចង់គិតស្អីក៏គិតដែរគិតឲ្យដូចមនុស្សគ្រប់គ្នាគិតទៅនិយាយទៅវិញរំនីទៅមើលខ្ញុំវិញលេងដៃរំនីរំនីទៅជាមួយពូរំនីបែនខ្ញុំអត់អីរំនីនេះពូសុំទោសដែលអេឡានគាត់និយាយត្រូវឯងខ្ញុំវាអញ្ចឹងមែននេះនេះខ្ញុំថាទោះបីជាគាត់អត់និយាយក៏គេគ្រប់គ្នាដឹងដែរគេដឹងតាំងពីថ្ងៃដែលខ្ញុំចូលមកធ្វើជំនួយការរបស់ពូដំបូងមកម៉េះអោះ
គួរតែដឹងតាំងពីថ្ងៃដែលខ្ញុំចូលមកធ្វើការនៅសន្តានគារហ្នឹងតែវាជារឿងពីរផ្សេងគ្នាខ្ញុំថាខ្ញុំគួរតែយកបែនមកធ្វើជាសង្សារគ្នាដើម្បីកុំឲ្យមានពាក្យចចាមអារ៉ាមថាខ្ញុំមិនចេះចោះទៀនហើយគូដរងរបស់ពូនោះហ្នឹងក៏មិនបាច់មកភួយបារម្ភពីខ្ញុំទៀតដែរនិយាយចំមិនថាមិនបែនមកសារភាពប្រាប់ខ្ញុំហើយថាគេស្រឡាញ់ខ្ញុំខ្ញុំស្គាល់គ្នាជាមួយនឹងបែនក៏យូរដែរមានតែបែនទេដែលអាចទទួលយកអីគ្រប់យ៉ាងពីខ្ញុំបានខ្ញុំក៏មានអារម្មណ៍ល្អល្អលើគេដូចគ្នាអញ្ចឹងបើសិនជាខ្ញុំហើយនឹងគេធ្វើជាសង្សារនឹងគ្នាមិនដូចគ្រប់គ្នាក៏ឡើងនិយាយអីអញ្ចឹងចង់មកដាក់ខ្ញុំទៀតដែរហើយខ្ញុំក៏គួរណាស់តែជ្រើសយកមនុស្សណាដែលស្រឡាញ់ខ្ញុំដែរតែវាមិនជាមនុស្សល្អទេខ្ញុំក៏មិនមនុស្សល្អពូនោះដែរលើពាក្យគេនិយាយថាគួរតែជ្រើសរើសយកមនុស្សណាដែលធ្វើឲ្យបែបដងយើងញញឹមអញ្ចឹងម្នាក់ហ្នឹងគឺជាបែនគេតែងតែធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្ញុំមានក្តីសុខតែពូមិនព្រមព្រមព្រមមកតើវាមិនមែនជារឿងរបស់ពូឲ្យពូក៏គ្មានសិទ្ធស្អីដែរបើនេះតើតើជាមួយនឹងវាហ្នឹងនេះខុសឈ្មោះឲ្យខ្ញុំខុសឈ្មោះតាំងពីថ្ងៃដែលគេគប់គ្នានិយាយថាខ្ញុំតដាពូនោះពីគូតដងមកម៉េចខ្ញុំសម្រេចចិត្តហើយថាខ្ញុំនឹងស្រឡាញ់គ្នាជាមួយនឹងបែនតែពូសពូសពូនោះបងតែប្រមាថខ្ញុំហីនេះពូសុំទោសខ្ញុំសោកពូនោះហ៎នេះជិះសិនលេងអត់ទេយកទៅពូទៅតែលេងញុំចង់កបដោអនឡាញហ្នឹងណានៅទីនេះស្កាត់ណាឲ្យពូបងជូតរនទៅអីអីខ្ញុំអរគុណអីអីចង់ទៅណាលេងណាខ្ញុំចាំបងកបដោណាលេងលេងលេងខ្ញុំអេកុំចឹងមើលនិយាយគ្នាសិនមើលមែនហើយអូនមែននិយាយគ្នាលេងសិនទៅនិយាយគ្នាឲ្យសប្បាយសប្បាយហ្នឹងណាលេងមែនទេខ្ញុំអីបងកូនឆ្កែពួកឯងមិនលឺលីសែលេងទេអាយឈឺណាស្អីជឿដល់ម្លេះបងមិនចង់ជឿខ្លួនទេឆាប់ដកក្បាលចេញភ្លាមទៅអេយើងហើយជឿដកក្បាលចេញរួយទេព្រោះថានេះជាសង្សាររបស់យើងសង្សារហ៎នេះឯងហ៊ានចេះដល់រឿងនឹងផងហ៎
យើងនរឯងមើលវីដេអូពួកយើងដេកជួយសង្ស័យវិញម្ដងពួកយើងធ្វើស្អីឆាប់ឆេះនេះឯងចង់ធ្វើជាហេរ៉ូការពារស្អីស្អាតផងហ៎ហេចូលបាយអត់អីត្រៃណ៎ណ៎បោះស្មៃណ៎ចាំផងចាំផងចៅចៅចៅអើយចៅអីមកគេអឺលោកលោកលោកអត់អីណាអីលោកអញជួយទៅផ្សារខ្ញុំថាលោកហ៎គួរទៅជួបពេទ្យណាពួកខ្ញុំមិនមែនពេទ្យទេខ្ញុំគាត់ជួយលេងរបស់លោកបានតិចតួចហើយមើលតែរបស់លោកហ៎ក៏ធំណាស់ទៅពេទ្យណោះលោកប្រែងលោកមើលអីហ្នឹងគឺកំពុងតែមើលស្អីស្អាតហ្នឹងណាលោកអានឹងមានអារម្មណ៍ឡើងសើចទៀតហ៎ណែខ្ញុំគិតថាលោកហ៎គួរទៅពេទ្យហើយហើយនេះវាជាកំហុសរបស់ខ្ញុំតែខ្ញុំជួយទាំងឲ្យពេទ្យណាទេខ្ញុំថាខ្ញុំជីហើយជីគេរបស់ធំហើយមានឈាមទៀតនេះបើប៉ុណ្្នឹងវាមិនស្អីឈាមនោះប្រោះត្រូវតែការពារមនុស្សស្រីដែលខ្លួនឯងពេញចិត្តហើយរបស់ប៉ុណ្្នេះវាឆ្ងាយពីបេះដូងខ្លាំងក៏ប៉ុន្តែបេះដូងរបស់ខ្ញុំគឺរបស់ដសានអ្នកនាងណាលោកប្រៃខ្ញុំថាលោកកាន់វិញឆ្ងាយហើយហើយខ្ញុំក៏សុំទោសផងតែធ្វើឲ្យលោកមានបញ្ហាដសានខ្ញុំបដូរពីពាក្យថាសុំទោសមកជាអីផ្សេងមិនបានអត់ដូចជាការតាក់ទងគ្នាខ្ញុំអរគុណឯងសម្រាប់ណងល្អហើយក៏អរគុណឯងដែលលោកពេញចិត្តខ្ញុំតែខ្ញុំប្រាប់បញ្ជាក់លោកឯងខ្ញុំបានគិតអីលើលោកឯងអូអញ្ចឹងយកបាយខ្ញុំគូតែទៅផ្ទះហើយហើយអ្នកនាងក៏គូតែសម្រាប់បានច្រើនដែរខ្ញុំស្វែងអ្នកនាងលោកប្រៃនេះលោកនេះអីឡាមកចាំអ្នកប្រុសមែនទេហើយម៉េចគឺខ្ញុំអារម្មណ៍ពីអ្នកនាងហ្នឹងណាមិនបាច់មករវល់ជាមួយយើងទេចង់ទៅណាទៅទេតែមុននឹងទៅខ្ញុំសុំលុយអ្នកនាងចាយខ្លះមកណាណែនេះឯងចង់ស្លាប់ឬក៏យ៉ាងម៉េចគឺមិនចង់ស្លាប់ទេណាខ្ញុំគ្រាន់តែសុំលុយអ្នកនាងចាយខ្លះអ្នកនាងគួរតែចាយខ្ញុំខ្លះមកណាយើងមិនអោយចាំបើវីដេអូនោះវិញអ្នកនាងគិតម៉េចនេះឯងហ៊ានគំរាមយើងទៀតទេនាងអេឡាគ្រាន់តែលុយប៉ុណ្្នឹងសោះកុំកំណាញ់ពេកមើលខ្ញុំជួយការងារអ្នកនាងមកច្រើនណាស់រួមទាំងវីដេអូកាលពី4ឆ្នាំមុនទៀតហើយវីដេអូនោះគឺជាស្ពានដែលជួយអ្នកនាងទៅណាក៏បានដែរមិនថាឋានសួគ៌ឬមួយក៏ឋាននរកនោះទេនេះឯងចង់ស្លាប់មែនតើណាដែលហ៊ានយករឿងនេះមកគំរាមយើងបែបនេះមនុស្សនឹងធូរស្រួលខ្លាំងណាស់ឲ្យតែមានលុយគឺថាបិទមាត់ចិត្តឆឹងប៉ុន្តែបើមិនឲ្យនេះទេវីដេអូរបស់អ្នកនាងហើយនឹងលោកអនុប្រកាសជាត្រូវបង្ហាញចេញជាមិនខាននេះបានចាំយើងវេឲ្យ
តែអញត្រូវតែបិទមួយឲ្យជិតបើមានអ្នកណាដឹងរឿងនេះអញប្រកាសស្លាប់មិនខាននេះអ្នកនាងទុកចិត្តទៅណាវីដេអូនោះខ្ញុំបានរក្សាទុកជាការសម្ងាត់វីដេអូនេះពួកគេនិយាយពីវីដេអូស្អីអញ្ចឹងស្រីវីដេអូស្អីហ่าនឹងធូនេះឯងនិយាយពីវីដេអូស្អីឆាប់ឆ្លើយភ្លាមមកបើឯងមិនឆ្លើយឯងច្បាស់ជាមានបញ្ហាជាមួយនឹងខ្ញុំរាប់បានរួចហើយអញ្ចឹងមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងណាស់ហើយបានធ្វើបុណ្យរួមគ្នាទៀតកាន់តែស្ងប់ចិត្តឲ្យខ្ញុំបើអញ្ចឹងល្អឯងអញ្ចឹងចាំគ្នាកំដរឯងរាប់បាត់រាល់ថ្ងៃអញ្ចឹងណោះអោះក្មេងអនុទុំនេះពុំមានរឿងចង់និយាយជាមួយម៉ាក់ម៉អ៊ុំខ្ញុំសូមទៅរៀបចំខ្លួនទៅធ្វើការសិនឯងក្មេងអនុអញមានសំទោសចំណោប្អូនផងណាក្មួយបើជាគ្នាមិនតន់រៀបចំខ្លួនហើយប្រញាប់តែធ្វើការបាទនេះឆ្លោះគ្នាមែនទេបានជាម្នាក់ចេះតែគេចមុខគ្នាអញ្ចឹងអត់មានអីទេម៉ាក់អញ្ចឹងខ្ញុំសុំទៅញ៉ាំកាហ្វេសិនណាយើងក៏មិនដឹងដែរដឹងតែថាមានគេផ្ញើឲ្យយកមកឯងហ្នឹងម្នាក់ហ្នឹងអាសាមកសន្តានគេយើងដែរឬក៏ម្នាក់ហ្នឹងជាសង្សារបទីដែរណាគេនេះអូលោកគាត់នោះអ្នកនឹងឲ្យតែផ្ញើផ្កាមួយនឹងឲ្យឯងហ៎អីបែកនឹងទៀតទេហ៎ជុំនេះពុំមានរឿងទេដែរតានាំគ្នាទៅធ្វើការតវិញមកមកមកជុំសិននិយាយគ្នាសិនខ្ញុំគ្មានអីត្រូវនិយាយតែពុំមានតាំងពីពេលដែលពូថាប់រមនីមករមនីក៏ខឹងហើយគេមុខពូរហូតពូសំប្រាំបែបនេះឡើយខ្ញុំហ៎បើមិននិយាយគ្នាច្បាស់ទេពូមិនលែងដាច់ខាតហើយនិយាយច្បាស់ច្បាស់មកបើខឹងនិយាយថាខឹងពូសុំទោសដែលពូថាប់ខ្ញុំនិយាយរឿងនឹងទៀតបើសិនជានិយាយរឿងនឹងទៀតខ្ញុំនឹងស្អប់ពូអស់មួយជីវិតពូមិននិយាយក៏បានតែរមនីត្រូវត្រឡប់មកដូចដើមវិញកុំខឹងហើយកុំកេងមុខពូទៀតខ្ញុំមិនបានខឹងមិនបានស្អប់បានមុខមកស្អីទេអានេះមិនខឹងមិនស្អប់ប៉ុន្តែកេងមុខសន្យាមកថាឈប់ខឹងពូឈប់ខឹងឈប់កេងមុខឯងប៉ុណ្ណឹងបានហើយអ
បែនចាំខ្ញុំយូរនៅអូគឺមកមិញទេនេះខ្ញុំមកសិនទៅថ្ងៃឯងវាឈឺក្បះណាបែនអរគុណសំតោផងណាបែនសំតោសំតោរឿងអីសំតោដែលធ្វើឲ្យបែនពិបាកថើចេះចុះជើងឡើងយកបាយយកម្ហូបមកឲ្យយើងញ៉ាំនេះចាប់ពីថ្ងៃហ្នឹងទៅមិនបាច់យកមកទៀតទេមិនមែនថាមិនពេញចិត្តទេតែខ្លាញ់បែនពិបាកព្រោះបែនក៏មានការងាររវល់ដែរការងាររបស់ខ្ញុំគឺយកបាយរំលីញ៉ាំពេលរំលីត្រូវការខ្ញុំនេះហើយជាការងាររបស់ខ្ញុំប៉ុន្តែខ្ញុំថាស្រាប់ណាស់ពីមកប្រាប់រំលីវាហើយថាខ្ញុំសាយរំលីសម្លាលោកជាខ្ញុំត្រូវតែធ្វើឲ្យរំលីបានឃើញថាខ្ញុំសាយរំលីខ្លាំងប៉ុណ្ណាទុំថាខ្ញុំអីណាឲ្យខ្ញុំធ្វើដើម្បីរំលីទៅមែនប៉ុន្តែមែនហើយនឹងខ្ញុំគឺជាមិត្តភក្តិនឹងគ្នាខ្ញុំឆ្លប់ប្រាប់ហើយឯងថាខ្ញុំអត់ដែរបានគិតអីលើពីនឹងឯងជាមិត្តភក្តិនឹងគ្នាហើយខ្ញុំមិនតែអាចស្រឡាញ់មិត្តភក្តិខ្លួនឯងកើតខ្ញុំខ្វល់ថារមណីស្រឡាញ់ស្រឡាញ់សំខាន់ខ្ញុំស្រឡាញ់រមណីហើយខ្ញុំធ្វើដើម្បីរមណីរមណីកំទេចតចិត្តអីណាខ្ញុំនឹងមកហៅរមណីឲ្យឃើញថាខ្ញុំធ្វើដើម្បីរមណីឲ្យស្រឡាញ់ខ្ញុំម្ដងតិចម្ដងតិចនាងឲ្យច្បាស់ខ្ញុំត្រូវទៅរកផោះតាមមកចងនាងឲ្យជាប់ថាកន្លងមកនាងបោកប្រាស់នាងមិនស្មោះត្រង់សំតោះណាអីឡាដែលខ្ញុំធ្វើបែបនេះព្រោះកន្លងមកនាងបោកប្រាស់ខ្ញុំនិងកូនខ្ញុំខ្ញុំត្រូវតែដឹងឲ្យបានថានាងធ្វើអីទៀតលោកប្រៃខ្ញុំមានរឿងចង់និយាយមីលោកអូនាងមកដល់ល្មមខ្ញុំដឹងថាអ្នកនាងចង់ចាប់បាច់ការមកឲ្យខ្ញុំវិញតែខ្ញុំមិនយកទេពីព្រោះខ្ញុំឲ្យតែចិត្តស្មោះណាតែខ្ញុំនិយាយប្រាប់លោកលោកឯណាថាខ្ញុំអូអូឈឺស្មាណាទេលោកប្រៃលោកឈឺរបស់ចាស់មែនខ្ញុំឈឺពេញមួយយប់ហើយឈឺស្មាណាមកយើងសុំមកតិចមើលឲ្យលោកមានកាពេតឲ្យគេផលិតនៅគឺខ្ញុំគ្មានពេទ្យណាស់ព្យាបាលខ្ញុំបានទេបើខ្ញុំមិនបានឃើញមុខអ្នកនាងហើយដែលរឿងរបស់ខ្ញុំក៏នៅតែឈឺដែរបើសិនជាខ្ញុំមិនបានឃើញមុខអ្នកនាងលោកប្រៃខ្ញុំធំនិយាយប្រាប់លោកហើយណាមិនថាលោកប្រាស្តាប់បែបណាឯងខ្ញុំគ្មានថ្ងៃស្រឡាញ់លោកទេខ្ញុំនឹងពិសារអ្នកនាងឃើញថាខ្ញុំនឹងស្រឡាញ់អ្នកនាងប៉ុណ្ណាហើយខ្ញុំនឹងខំប្រឹងប្រែងធ្វើការហើយនឹងធ្វើឲ្យខ្លាំងជាងមុនទៀតដើម្បីធ្វើឲ្យអ្នកនាងពេញចិត្តណាលោកប្រៃនេះលោកអត់ទាន់ឈប់តាំងចិត្តតាមញ៉ាំទៀតហ៎ខ្ញុំជុំមិនបានទេខ្ញុំគិតរួចហើយបើខ្ញុំនៅតែធ្វើខ្លួនទំនេរអត់ធ្វើការដើរលេងរាល់ថ្ងៃនេះដូចពីមុនទៀតទេខ្ញុំនឹងខំប្រឹងប្រែងធ្វើការឲ្យបានច្រើនជាងមុនដើម្បីយកបេះដូងអ្នកនាងឲ្យបាន
ទោះបីជាលុយខ្ញុំមានច្រើនចាយដល់ស្លាប់ក៏មិនអស់តែខ្ញុំជាមនុស្សប្រុសខ្ញុំត្រូវតែធ្វើការងារដើម្បីឲ្យមនុស្សដែលយើងស្រឡាញ់គេទុកចិត្តយើងខ្ញុំសន្យាថានឹងធ្វើជាមនុស្សប្រុសដែលមានការងារច្បាស់លាស់ហើយយកបេះដូងនៅនឹងឲ្យបានខ្ញុំទៅសិនហើយណាពួកយើងមិនបានជួបគ្នាញឹកញាប់ទៀតទេហើយខ្ញុំត្រូវធ្វើការប៉ុន្តែខ្ញុំស្រឡាញ់អ្នកនាងបាយបាយនេះមកទីទីបាយគឺមករកលោកហ្នឹងឯងយ៉ាងណាក៏ពួកយើងធ្លាប់ស្គាល់គ្នាដែរនិយាយគ្នាលេងបន្តិចបានអត់ចង់និយាយអីគេមកលោកឡើងរមនីម៉ែនេះមិនបានជីវិតដល់ខ្ញុំនឹងតាមណាវាមិនសំខាន់ទេតែខ្ញុំក៏ពេញចិត្តហើយនឹងសប្បាយចិត្តខ្លាំងមែនតើលោកពេញចិត្តវាហើយបើតើសบายចិត្តលោកស្លាញ់រូម៉ានីខ្ញុំស្លាញ់អានោះពួកយើងតាពីនេះគឺដូចជាទុកតែមួយអញ្ចឹងលោកក៏ប្រហែលមើលដឹងឯងថារូម៉ានីនេះស្លាញ់អានោះមិនមែនជាលោកទេរួមណាស់ជាមួយខ្ញុំតាណាបើលោកនេះមិនចង់បាត់បង់រូម៉ានីខ្ញុំក៏ខ្វល់រឿងនេះដែរបើទោះជារូម៉ានីស្លាញ់លោកអានោះស្អីក៏ដោយយ៉ាងណាគេក៏មាននាងជាគុណដឹងហើយរូម៉ានីមិនដដាបោះអ្នកណាទេស្នេហាពិតជាធ្វើឲ្យមនុស្សខ្វាក់មែនបាត់បង់សតិថែមទៀតនេះលោកជឿរូម៉ានីបានប្រមាណភាគរយថានាងនោះមិនដដាមអនុចិនពីខ្ញុំនេះលោកក៏មើលស្អាតវាពេកណាស់រួមណៃជាមួយខ្ញុំតណាខ្ញុំចង់បានគូដឹងខ្ញុំមកវិញហើយលោកក៏បាននាងនោះដូចគ្នាខ្ញុំនឹងជួយលោកឲ្យបានណាមកខ្ញុំទៅខ្លួនឯងបានទេមិនជួយខ្ញុំទៅទេតែធ្វើការជាមួយគ្នាពូខ្លាចរូម៉ានីគេទៅជួបមកម្នាក់នោះទៀតទៅជាមួយពូបងពូទុកចិត្តខ្ញុំឲ្យបែនពងតែតាក់ទងមួយគ្នាទោះបីជាពួកខ្ញុំទាំងពីរទៅណាមកណៃមួយគ្នាក៏អត់មានអីខុសដែរតែពងប្រមតែតងខ្ញុំមិនខ្វល់ទេអនុឆាប់ទៅជាមួយម៉ាក់ភ្លាមមានរឿងអីម៉ាក់តើទៅដឹងអីអោះរូម៉ានីនៅនេះដែរទៅជាមួយគ្នាតែម្ដងទេThank you.
ធ្វើអីហ្នឹងគឺមកចាប់នាងឲ្យបាត់ដល់នឹងកន្លែងហ្នឹងណាចាំចាប់អីគេម៉ានេះខ្ញុំមកកេងលេងតាឈប់កុហកទៅនេះនាងគ្មានផ្ទះសំបានទេបានទៅមកកេងលេងនៅក្នុងបន្ទប់សន្តានគេបែបនេះម៉ានោះគឺនោះអូនពិតជាមកកេងម្នាក់ឯងមែនណាអូនមកកេងលេងឯណាចាំមនុស្សប្រុសដែលគេនៅក្នុងនោះខ្ញុំនឹងទៅរកគេឲ្យបានច្បាស់ទាំងអស់គ្នាអត់ទេម៉ាអត់ទេគឺខ្ញុំពិតជាគេម្នាក់ឯងមែនណាខ្ញុំអត់មានបានធ្វើអីទេហើយអត់មានអ្នកគេឈប់កុហកយើងទៅយកមិញនាងនឹងប្រុសម្នាក់នោះចូលមកសន្តាគេនេះខ្ញុំតាមដានច្បាស់ណានាងចង់កុហកបោកប្រាស់ពួកយើងដល់ពេលណាទៀតអត់ទេម៉ាខ្ញុំមិនបានធ្វើណាខ្ញុំពិតជាមិនបានធ្វើឯនោះអូនពិតជាមិនបានធ្វើមែនណាគេនៅខាងក្នុងបើនាងអះអាងថាមិនបានធ្វើទេខ្ញុំនឹងចូលទៅខាងក្នុងម៉ាអត់ទេម៉ាកូនពិតជាមិនបានធ្វើទេណានោះអូនពិតជាបានធ្វើអីមែនណានេះម៉ាក់បោកកុហកម៉ាក់បោកមិនពេញចិត្តអូនទៅគាត់ធ្វើបែបនេះទង្វើរបស់នាងពេលនេះមិនបាច់ឲ្យខ្ញុំធ្វើបាបនាងទេកូនខ្ញុំក៏គេដឹងខ្លួនឯងច្បាស់តាថានាងជាមនុស្សបែបណានេះបើនាងគិតថាខ្ញុំធ្វើរឿងប្រឌិតបោកប្រាស់នាងនេះនាងក៏ប្រហែលមិនរារាំងខ្ញុំដែរតែនេះមកពីនាងមានចិត្តគំនិតបោកប្រាស់ក៏ហក់លាក់បាំងនាំប្រុសមកទីនេះតែអឺនោះអូនបានម៉ាបានព្រោះនាងខ្ញុំយល់ហើយនោះនោះតាមអត់ទៅនោះនាងនឹងកូនខ្ញុំត្រូវតែផ្ដាច់ពាក្យដាច់ខាតបងហ៎ខ្ញុំថានេះអ្នកបងយកច្រឡំច្រើនហើយណានេះឯណាគេទៅដើរលេងយប់ហើយគេក៏អស់កម្លាំងរួចហើយក៏ចូលទៅគេនៅស្ថានភាពតែម្ដងទៅនេះគឺគេមិនចង់បើកបរទាំងសង្វឹងត្រឡប់មកផ្ទះនោះទេអាហើយរឿងប៉ុណ្ណឹងនេះគឺវាមិនដល់ថ្នាក់ត្រូវផ្ដាច់ពាក្យនោះទេណាអ្នកបងម៉ែនេះអ្នកម៉ាខ្ញុំហ៊ានអះអាងណាខ្ញុំមិនបានទៅធ្វើអីផ្លែផ្លាស់ទេខ្ញុំគ្រាន់តែញ៉ាំអីធម្មតាធម្មតាតែប៉ុណ្ណោះនេះស្អីគេហ្នឹងអ្នកបងខនតាំងដែលបង្ហាញពីភាពមិនស្មោះត្រង់របស់កូនអ្នកស្រីប៉ុណ្ណឹងតើអាចផ្ដាច់ពាក្យបានហើយឬនៅអ្នកម៉ានេះមិនប៉ិតនោះទេណាអ្នកម៉ានេះមិនមែនជារូបខ្ញុំទេប្រកាសជាមានគេចង់ធ្វើបាបកូនហើយលួចកាត់តរូបកូនជាមិនខានទេណាម៉ាម៉ាប៉ិតជាមិនមែនទេណាម៉ាមែនទេណាអ្នកបងនេះប្រកាសជាមានគេចង់ធ្វើបាបអីណាមិនខានទេអ្នកបងកុំជឿឲ្យសោះណាអ្នកបងកុំជឿខ្ញុំក៏មិនចង់ជឿដូចគ្នាថាកូនអ្នកស្រីធ្វើរឿងថោកទាបបែបនេះតែខ្ញុំអត់អ្នកតាមដានគេតាមមើលកូនអ្នកស្រីច្បាស់ណាស់ថារូបទាំងនេះ
គឺជារូបពិតរបស់កូនអ្នកស្រីអ្នកម៉ាក់នេះអ្នកម៉ាក់មានស្លីតាមណាខ្ញុំអ្នកម៉ាក់ធ្វើបែបនេះគូហាយពេកទេណាសិតជាម្ដាយរបស់កូនប្រុសខ្ញុំនោះឯងខ្ញុំបានហាមនាងប្រមាណដងហើយថាកុំអោយនាងដើរលេងជាមួយនឹងមនុស្សប្រុសតែនាងនេះមិនស្ដាប់ខ្ញុំនាងនៅតែធ្វើវាម្ដងហើយម្ដងទៀតទាំងតែនាងធ្វើស្អីខ្លះដាក់អនុខ្ញុំក៏ដឹងតែខ្ញុំមិននិយាយខ្ញុំព្យាយាមយល់ចិត្តនាងមើលនាងក្នុងផ្លូវល្អតែនាងទៅវិញទេដែលមិនព្រមឈប់ធ្វើរឿងថោកទាបបែបនេះអេឡាបានហើយណាកូនខ្ញុំមិនបានទេណាម៉ាក់អ្នកម៉ាក់សោកខ្ញុំតើអ្នកម៉ាក់ប្រឹងមកខូចឈ្មោះខ្ញុំហើយក៏សុំខ្ញុំផ្ដាច់ពាក្យនេះខ្ញុំជាជនរងគ្រោះណាក៏ព្រោះតែដេសាតែមានម្ដាយក្មេងសាប់កូនប្រសាបែបនេះហើយឈ្មោះរបស់នាងគឺខូចតាំងពីពេលដែលនាងដើរទៅដេកជាមួយមនុស្សប្រុសម្លេះខ្ញុំទទួលស្គាល់ថាខ្ញុំមិនពេញចិត្តនឹងនាងខ្ញុំក៏មិនដែលចំទាស់ខ្ញុំតែងតែស្របតាមកូនប្រុសខ្ញុំជានិច្ចខ្ញុំបង្ខំចិត្តឲ្យគេភ្ជាប់ពាក្យជាមួយនឹងនាងក៏ព្រោះតែមានការចោទប្រកាន់ថាគេកេងជាមួយនឹងនាងតែតាមការពិតអនុកូនប្រុសរបស់ខ្ញុំប្រហែលជាមិនមែនប្រុសទី1ដែលដេកជាមួយនាងទេឬក៏អាចថាមិនបានដេកកថាបានអ្នកម៉ាក់នេះអ្នកបងហួហេតុពេកហើយណាហេតុអីក៏មកមើលងាយកូនខ្ញុំបែបនេះនាងកូនរបស់ខ្ញុំនេះមិនមែនជាស្រីខូចចុះពេលនេះអញគិតយ៉ាងម៉េចអ្នកស្រីស៊ីនួនណាគេមានផោតាំងពេញដៃហើយខ្ញុំមិនខ្វល់ខ្ញុំគ្មានថ្ងៃបែបពីមងនោះឯងហើយខ្ញុំក៏គ្មានថ្ងៃឲ្យនាងរស់មនីនោះសោះតាមម្ដងដែរឬគ្រប់យ៉ាងគឺមកពីវាគឺមកពីវាតែម្នាក់ណូនោះកុំធ្វើបែបនេះដាក់អូនឯងណាអូនបានក្បត់នោះឯងអូនស្រឡាញ់តែនោះម្នាក់គាត់ពួកយើងក៏ប្រាច់ពីមួយគ្នាអីណាគឺបងតាម៉ាក់តាម៉ាក់តាម៉ាក់ឲ្យប្រាច់ពីអញ្ចឹងហ៎ហើយឡាបងសំទោសខ្ញុំមិនស្ដាប់ខ្ញុំមិនស្ដាប់អីទាំងអស់ខ្ញុំខ្លាចជាបែបនេះក៏ព្រោះតែបងនឹងបងទុកខ្ញុំចោលទុកខ្ញុំនេះជាកាកសំណល់